ថ្ងៃនេះខ្ញុំសូមគូរំលឹកអំពីអត្តន័យដ៏សំខាន់នៃការវិលត្រឡប់នៃបេតិកភណ្ឌទាំងពីរពុកមាតុភូមិកំណើតរបស់ខ្លួនគឺសន្តិភាពនិងទំនុកចិត្តលើសមត្ថភាពស្ថាប័នសន្តិភាពគឺពិតជាមានសារៈសំខាន់បំផុតមិនត្រឹមតែសម្រាប់មនុស្សធម្មតានោះឡើយសូម្បីតែគ្រួសារអតិទេពក៏ត្រូវការនៅសន្តិភាពសម្រាប់ការជួបជុំមូលត្រកូលគ្នាឡើងវិញឯលើមូលដ្ឋានដ៏រឹងមាំនៃសន្តិភាពនិងឯកភាពជាតិរបស់កម្ពុជាជាពិសេសបន្ទាប់ពីជោគជ័យដ៏ត្រចះត្រចង់នៃនយោបាយឈ្នះឈ្នះរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនកម្ពុជាបានក្លាយជាទីឋានដ៏កក់ក្តៅមានសុវត្ថិភាពសម្រាប់ការវិលត្រឡប់នៃអតិថិជនដែលជានិមិត្តរូបនៃការបង្រួបបង្រួមដួងព្រលឹងខ្មែរបើសិនគ្មានសន្តិភាពរដ្ឋាភិបាលក៏ពុំមានឱកាសបានគិតគូរប្រមូលផ្តុំធនធានដើម្បីប្រយុទ្ធទាមទារបេតិកភណ្ឌទាំងនេះត្រឡប់មកវិញដែរបើគ្មានសន្តិភាពមិត្តបរទេសយើងក៏មិនសហការជួយជ្រោមជ្រែងទំនុកបម្រុងឲ្យបេតិកភណ្ឌទាំងនេះត្រឡប់មកស្រុកកំណើតវិញដែរពីព្រោះមិត្តរបស់យើងក៏មានកាតព្វកិច្ចជួយការពារបេតិកភណ្ឌហើយពួកគេពិតជាមិនអាចបញ្ជូនបេតិកភណ្ឌដ៏មានតម្លៃមហាសាលទៅកាន់ប្រទេសដែលកំពុងមានសង្គ្រាមអសន្តិសុខនិងចលាចលនោះទេសន្តិភាពងាយណាស់នៅក្នុងការបាត់ប៉ុន្តែពិបាកនៅក្នុងការរកមកវិញហើយបើរកមកបានត្រូវការពេលវេលានិងការលះបង់ការបែកបាក់ច្រើនដែរហើយដូច្នេះហើយរាជរដ្ឋាភិបាលគឺបានបដិញ្ញាចិត្តហើយហើយនឹងបន្តបដិញ្ញាចិត្តត្រូវតែថែរក្សាឲ្យបាននូវសន្តិភាពទូក្នុងតម្លៃណាក៏ដោយ